ើយើងគិតថាអាចរត់គេចពីបញ្ហាបាននោះប្រហែលជាគិតខុសហើយព្រោះយើងកាន់តែគិតបញ្ហានោះវាកាន់តែកាន់យើងចេះតែទុកឲ្យស្មើដុះតែមិនព្រមជម្រះហើយវាចេះតែដុះកាន់តែច្រើនឡើងច្រើនឡើងបញ្ហាវាមិនអាក្រក់នោះទេដរាបណាយើងចូលខ្លួនមកដោះស្រាយតែមិនមែនរត់គេចទុកឲ្យអ្នកដទៃមកដោះស្រាយនោះទេជីវិតមិនអាចគេចពីការពិតរហូតបាននោះទេយើងត្រូវតែចេះដោះស្រាយចេះរកវិធីទោះបីយើងមិនធ្វើវាភ្លាមក៏ដោយក៏យើងត្រូវតែដោះស្រាយបើយើងជួបបញ្ហាអ្វីហើយគួរតែទទួលស្គាល់ការពិតហើយរកវិធីដើម្បីដោះស្រាយជាជាងរត់គេចព្រោះរត់ទៅហើយនៅតែមកដោះស្រាយខ្លួនឯងវិញដដែលយើងជាអ្នកបង្កើតបញ្ហាហើយយើងគួរតែជាអ្នកដោះស្រាយបញ្ហា